អាចថតអីបើបិទមកហ្នឹងខ្ញុំថតណាអូណាស្អាតចង់ថតចាខ្ញុំថាត្រូវទៀតមកអត់អត់ចៃដូខ្ញុំមិនអីអត់ចង់ចឹងចឹងទៀតណាណាស់អត់ទៅឆ្អឹងរបស់ស្រីចាចាអញ្ចឹងអញ្ចឹងខ្ញុំសុំមកនិយាយដាក់ដាក់មកឲ្យចាំមក